ទេសភាពស្រុកកំកាដីបោះនោះទីទេគួរឲ្យដីកន្លែងនេះកូនលេងនៅដីទីទីនេះកូនលើវិធីការនេះមានផ្លែអត់ព្រះសូលិចបាត់សត្វចូលត្រោនំអងអោទ្រូងខ្ញុំងន់ដោយទូលភ្នំក្រំស្ទើធ្លាយហើយបញ្ហារាប់បលានពុំមានអ្នកឆ្លើយព្រះម្ចាស់ថ្លៃអើយអ្នកណាជួយស្រាយអំពេកូនស្រីបីយោលអងរឹងលុនតួតុនឆឹងពេលកូនប្រលឹងតុនតឹងរកម្ដាយទុំនួនអងឈ្មោះយំបលសោកស្ដាយសួងពួងម៉ាយចិត្តកាយក្រមគ្រាអោសត្វគេងកងឲ្យប្តីក្រមកូនតែផ្លែកពីអូនចោលកូនកំព្រា